ជាបឋមសម្រាប់អ្នកដែលមិនដឹងមួនមិនត្រូវអកការអកសម្រាប់ពងទីលើកលែងតែករណីចង់បានពងយកបុកខ្ចាស់ឬក៏ចង់បានជាកូនមួនពីព្រោះពងមួនដំបងឡើយគឺជាពងជីវិតពងនេះបងប ্লাই មិនតែម្ដងមិនតែម្ដងតែជាពងលឿងជាខ្លាញ់បំរុងសម្រាប់ជាប្រភពផ្ដល់ធមពុលដល់អនាគតអំរិយង ពងលឿងវិវត្តចាប់សពគ្រប់ហើយមានសេរីភាពធ្វើដំណើរនៅក្នុងដៃស្បូននៅក្នុងខំសោមចាំចាប់មានជីវិតឈ្មោលគឺនៅពេលនោះឯងដែលពងសអចាប់ផ្ដើមរូតលាស់ផ្ពាត់ពងលឿងពងសនេះមានមិនសំជាសំខាន់គឺប្រូតេអ៊ីនទឹកនិងរ៉ែមកដល់កស្បូនទើបគេឃើញមានសេរីរាងដំបងចាប់ផ្ដើមរូតលាស់នោះគឺសំបោរតតែចូលទៅដល់ក្នុងសបោមទើបពងមានសំបោរពេញលិញអាចភ្យោះចេញមកក្រៅបាន មន់មួយក្បាលមួយក្បាលត្រូវការពេលវេលាប្រមាណតែ26ម៉ោងប៉ុណ្ណោះសម្រាប់ពងមួយដូច្នេះមន់អាចបដិសុទ្ធបានជាទៀងរាល់ថ្ងៃឬក៏ជាទៀងរាល់ពីថ្ងៃម្ដងពលគឺពី100ទៅ300ក្នុងមួយឆ្នាំទៅតាមពូជទៅតាមប្រភេទនិងអាយុរបស់មន់។បានន័យអំពីផ្នែកអាហាររូបត្ថម្ភវិញសុទ្ធមន់ផ្ដល់គុណប្រយោជន៍ខ្លាំងណាស់ដល់សុខភាព ពីប្រសុតនីមួយៗមានផ្ទុកពីញតដោយសារធាតុលីពីតនិងប្រូតេអ៊ីនសិទ្ធសម្បូរតដោយវីតាមីនរ៉ែដូចជារ៉ែដែកផូស្វ័រនិងអ៊ីយ៉ូតម្យ៉ាងវិញទៀតសុំគំភ្លេចថាសិទ្ធមានខ្ចប់សារធាតុអង់ទីអុកស៊ីដង់ច្រើនណាស់មានជាអាតសារធាតុសេលេនียมប្រសុតមានវត្តមាននៅក្នុងក្រុមຫມូបម្ហូបនៅលើពិភពលោកមិនថាជាសម្រាប់ធ្វើម្ហូបឬក៏ធ្វើนมឡ ாய் ក៏ប៉ុន្តែ គ្រប់សុទ្ធសុទ្ធដែលមានគុណភាពផ្នែកអាហាររូបធម្មដូចគ្នាដែររីយ៉ាងណាតែត្រូវរក្សាទុកយ៉ាងណានឹងទទួលទានបែបណាត្រូវអាញ់ទីងប្រយោជន៍ល្អសម្រាប់សុខភាពបានសុទ្ធជាពងសេរីរៀងពងមွန်កសិកម្មឧស្សាហកម្មសុទ្ធបានមកពីមွန်សមွန်លឿងសុទ្ធតូចធំតែត្រូវជ្រើសរើសមួយណាមកទទួលទាននៅប្រទេសជឿនលឿនឬក៏ជាក់ស្ដែងនៅប្រទេសបារាំងតែងតែមានត្រា ជាលេខជាអក្សរបញ្ជាក់អំពីប្រភពនៃការចិញ្ចឹមសត្វព័ន្ធយកសុទ្ធនេះ្វីបើការចិញ្ចឹមព័ន្ធអាចខុសគ្នាមែនក៏ប៉ុន្តែសុទ្ធនៅតែរក្សាតម្លៃអាហាររូបធំជាប្រូតេអ៊ីនវីតាមីនដូចគ្នាគ្រាន់តែថាសុទ្ធនេះខ្លះល្អខ្លាំងដល់សុខភាពហើយខ្លះមិនសូវល្អពីប្រសုံးចងចាំថា គុណភាពអាហាររូបត្ថម្ភរបស់សត្វមានទំនាក់ទំនងដោយផ្ទាល់ទៅនឹងគុណភាពនៃចំណីអាហារដែលមွန်នោះស៊ីប្រសិនបើមွန်ស៊ីសាច់មសៅចំណីឧស្សាហកម្មហើយរស់នៅតែក្នុងទ្រុងសត្វរបស់មွန်នោះនឹងមានសម្បត្តិពោងលឿងជាពពកខ្លាញ់ច្រ៉ែត grass saturated ដែលមិនសូវល្អទាល់តែសោះសម្រាប់សុខភាព ក៏ប៉ុន្តែបើជាមួនចិញ្ចឹមបែបបុរាណដែលហៅពីវិកពីកាលជាមួនចិញ្ចឹមបែបសរីរាងស៊ីតែស្រូវរកជាតិសុទ្ធពងលឿងនិងមានស្តុកសារធាតុអូមេហ្គា3ដែលមានប្រយោជន៍បំផុតសម្រាប់សុខភាពចម្ពោះទំហំរបស់សត្វវិញតើសំខាន់ដែរឬយ៉ាងណាទំហំរបស់សត្វគឺអាស្រ័យទាំងស្រុងទៅលើមេតរបស់មួនមួនតូចផ្ដោសុទ្ធតូចមួនធំផ្ដោសុទ្ធធំ ក៏ប៉ុន្តែសុទ្ធធំមិនប្រកាសថាមានផ្ទុកអាហាររូបធម្មច្រើននោះឡើយសុទ្ធធំផ្ដោតកាឡូរីច្រើនជាងសុទ្ធតូចពីព្រោះមានទំនុនធំជាងចំពោះការថែរក្សាវិញມັນចាំបាច់ត្រូវយកទៅរក្សាទុកនៅក្នុងទូតកោទេឲ្យតែមិនក្ដៅនឹងស្ងួតគឺជាការស្ងាច់ហើយនឹងចូលលាងសុទ្ធតែក្នុងពេលធ្វើមហូបរៀបចំអិនទៅបានហើយពីព្រោះការលាងទុកនឹងធ្វើឲ្យមានការជាតិទឹកចុះទៅក្នុងសុទ្ធទុកมันបានយូរឆាប់ខូចទៅវិញទេ subset 1 1អាចរេសារទុកបានដល់ទៅ28ថ្ងៃក៏ប៉ុន្តែបើសិនជាចង់បរិភោគឆៅឬមិនសូវឆ្អិនគឺយកតែពងថ្មីតែប៉ុណ្ណោះពងថ្មីមានន័យថាពងដែលផ្ញាស់ចេញពីគុតមួនក្រៅ14ថ្ងៃលើសពីនោះគឺត្រូវតែចំអិនឲ្យឆ្អិនល្អគេអាចសម្귃សុទ្ធស្រស់ថ្មីឬក៏ចាស់បានដូចយាយគឺដាក់ត្រាំក្នុងទឹកបាយលិចបាត់គឺជាពងថ្មីបើឆោលែងសុយស្រស់ហើយបើអណ្ដែតគឺត្រូវតែក្រវត្តចោល អឡូនណាងបានស្ដាប់ហើយព្រោះត្រោះត្រោះថាវៃជាសុទ្ធរួចមកហើយដូច្នេះនាងខ្ញុំសូមឆ្លើយទៅនឹងសំណួរជាច្រើនដែលមានតក្កតងទៅនឹងសុទ្ធនៅសុខភាពម្ដងតើសុទ្ធមានប្រយោជន៍យ៉ាងណាខាងផ្នែកវិទ្យាសាស្ត្រសុទ្ធឬកពងត្រូវបានគេយកទៅប្រើប្រាស់ដើម្បីព្យាបាលជំងឺតាំងពីយូរយាមកហើយទាំងខាងផ្នែកវិទ្យាសាស្ត្របុរាណក៏ដូចជាខាងវិទ្យាសាស្ត្របែបទំនូបនិងអសុបសាស្ត្រដែរ ស <Sess> ត្វលี้ยงអាចយកទៅធ្វើជាគ្រឿងប្រោបបញ្ចូលផលិតឆ្នាំវាក់សាំងប្រឆាំងនឹងជំងឺផ្ដាសាយហើយប្រណាមឆ្នាំចុងក្រោយនេះអ្នកស្រ ாய் ជ្រាវកំពុងតែចាប់អារម្មណ៍នឹងស៊ុបស។ក្នុងវត្ថុរាវនៃស៊ុបសមានម៉ូលេគុលដ៏ច្រើនគួរឲ្យចាប់អារម្មណ៍ក្រៅអំពីជាប្រភពដល់ប្រូតេអ៊ីនដ៏សរីរាង្គមនុស្សក្រុមគ្រូពេទ្យស្រាវជ្រាវបានរង់នៅក្នុងទីក្រុងទូកំពុងតែសម្លឹងមើលគុណប្រយោជន៍ផ្សេងទៀតរបស់ស៊ុបស។ សុទ uhm ្ធម <Breezyne> ានតួនាទីជាប្រធមឡើយគឺបង្កើតកូនអំប្រយងអាចលូតលាស់ខ្ល้ายទៅជារូបរាងបានដោយមិនត្រូវការម្ដាយពិតជាគួរឲ្យឆ្ងល់ហើយដើម្បីទំលៃចំនួននេះគឺវាត្រូវតែស្វែងយល់អំពីពងសោរបស់សុទ្ធគេបានស្កលមូលេគុលមួយច្បាស់និងយកមកប្រើប្រាស់រួចទៅឲ្យនៅក្នុងវិជ្ជាសម្រាប់ផលិតថ្នាំក្អកនៅមានមូលេគុលជាច្រើន ពួនទ anyway, ៀតដ <w Pleasezos -y> <muller> ែល <Costa> ក <kia> <in> <forme> <INS95> Sa... ំពុងសិក្សាក្រុមគ្រូប៉ែតក្រុងតួកំពុងតែសារលបងដើម្បីយកមកធ្វើជាលបាយសម្រាប់ធ្វើជាផលិតផលរក្សាចំណីទុកឲ្យបានយូរឬក៏យកមកធ្វើជាថ្នាំផោមតើកំពងលឿងរបស់សត្វពិតជាបង្កក្រុមធ្នាក់ដល់សុខភាពមានទេកាលពីឆ្នាំ2012ការសិក្សាកាណាដាមួយបានអះអាងថាការទទួលទានពងលឿងជាប្រចាំអាចបង្កើនគ្រោះកើតជំងឺអតិរុសគីរ៉ូសក៏ប៉ុន្តែគេត្រូវរងចាំការបញ្ជាក់ ថាបានកាសិនលទ្ធផលនេះនៅឡើយទេអតិរុសគេរុសគឺជាជំងឺសរសៃឈាមបេះដូងដែលបង្កឡើងដោយខ្លាញ់កកនៅក្នុងសរសៃអាទៀងកំណត់ច្រើននិងយូរយូរទៅធ្វើឲ្យសរសៃឈាមក្រហមនេះស្ទះរួមបង្កឲ្យមានការដាច់សរសៃឈាមខួរក្បាលឬក៏ដាច់សរសៃឈាមបេះដូងកត្តាដែលនាំឲ្យមានជំងឺនេះមានជាច្រើនដូចជាមានខ្លាញ់នៅក្នុងឈាម콜레스테រ៉ុលថ្រូលជំងឺទឹកនោមផ្អែម ជង្គបារី stress ឬកតង្វះការហត់ប្រានបបញ្ចេញកម្លាំងធម្មពលការសិក្សារបស់អ្នកស្រ ாய் ជ្រាវបានបញ្បង្ហាញជាបឋមថាអ្នកដែលទទួលទានសុតលើសពី3ក្នុងមួយសប្តាហ៍មានអត្រាកំណក់ atherosclerosis បានកើនឡើងលើអ្នកបរិភោគសុតតែពីក្នុងមួយអាទិត្យអ្នកស្រ ாய் ជ្រាវបានយល់ថានេះគឺបណ្តាលមកពីបរិមាណខ្លាញ់នៅក្នុងពងលឿងពីព្រោះពងលឿងរបស់សុតគឺជាផ្នែកដែលមានខ្លាញ់ច្រើនជាងគេទាំងអស់ គ្រូពេទ្យបេះដូង class បានខានទាំងចែងអឫសាសមិនឲ្យអ្នកជំងឺមានសម្ពាធឈាមខ្ពស់បរិភោគសុទ្ធលើសពីទីក្នុងមួយសប្តាហ៍ទេសុទ្ធជាអ្នកបង្កឲ្យមានជំងឺខ្លាញ់នៅក្នុងឈាមកូលេស្តេរ៉ុលឬក៏យ៉ាងណាអត្ថកូលេស្តេរ៉ុលផ្ដល់ដោយសុទ្ធមានកម្រិតទៀតណាស់បើប្រៀបធៀបទៅនឹងការផលិតរបស់សរីរាង្គមនុស្សដូច្នេះគ្មានហេតុផលអ្វីដែលយើងត្រូវធ្វើบาបខ្លួនបងអត់មិនទៅទូទាត់ទៀនសុទ្ធឡើយសុទ្ធគឺជាអាហារពិសេសដែលមានគុណភាពចរើនជាទូទៅ colesterol ក្នុងចំណីអាហារនិង cholesterol របស់សត្វមានឥទ្ធិពលប៉ះពាល់តិចតួចណាស់ដល់អត្រា cholesterol ក្នុងឈាមសូមបញ្ជាក់ថា cholesterol មានពីរយ៉ាងគឺ cholesterol ល្អនិង cholesterol មិនល្អនៅក្នុងខ្លួនយើងថ្លើមគឺជារោងចក្រផលិត cholesterol មនុស្សម្នីគ្រប់រូបគិតថា cholesterol មិនល្អទេតែនេះគឺជាការគិតខុសសរីរាង្គមនុស្សយើងត្រូវការ cholesterol ល្អពីព្រោះ콜레스테រ៉ុលនេះគឺជា molecule ដែលមានប្រយោជន៍សម្រាប់ផលិតអាស៊ីតវីតាមីន D ឲ្យស្បែកអរម៉ូនផ្លូវភេទឬក៏អរម៉ូនផ្សេងៗទៀតមានន័យថា콜레스테រ៉ុលបានមកពីចំណីអាហារមានតួនាទីដូចបំផុតណាស់ទៅលើអត្រាឈាមត្រូវយល់ថាមិនមែនបង្កានចំណីអាហារមានផ្ទុក콜레스테រ៉ុលច្រើននឹងនាំឲ្យមានគ្រោះបង្កកើតអត្រាខ្លាញ់ខ្ពស់នៅក្នុងឈាមនោះទេផែតផលដែលបង្កឲ្យមានអត្រាខ្លាញ់ខ្ពស់ គឺបណ្ដាលមកពីយើងបរិភោគខ្លាញ់ខ្លាចច្រើនប្រសិនបើលោកអ្នកមានកូលេស្តេរ៉ុលມັນល្អឡើងខ្ពស់គេត្រូវតែពិនិត្យជាបឋមកម្រិតនៃការបរិភោគសារធាតុខ្លាញ់ឆ្អែតមុននឹងគិតគូគិតដល់អត្រាកូលេស្តេរ៉ុលនៅក្នុងចំណីអាហារដូច្នេះបើអ្នកភ័យខ្លាចមែនតើគេអាចកម្រិតការបរិភោគសុទ្ធត្រឹមតែពី1ទៅ2ពងក្នុងមួយសប្ដាហ៍បានហើយសឹកជាអាហារពើឬហើយវាផ្ដាល់ថាបពល់ខ្លាំងមែនទេ មានកាឡូរីតិច្ទួចណាស់នៅក្នុងសុទ្ធគឺมันដល់100គីឡូកាឡូរីផងសម្រាប់សុទ្ធទីក៏ប៉ុន្តែសុទ្ធមានសម្បូរតដោយសារធាតុប្រូតេអ៊ីនដែលនាំឲ្យសុទ្ធអាចផ្ដល់បើគិតជាភាគរយ6%ໃນតម្រូវការរបស់ធម្មពលរបស់មនុស្សម្នាក់ៗក្នុងមួយថ្ងៃសុទ្ធគឺជាអាហារដែលឆ្លើយតបបានយ៉ាងប្រពៃសម្រាប់អ្នកចង់តបមកហាពីព្រោះមានលំនឹងយ៉ាងខ្លាំងរវាងប្រូតេអ៊ីននិងធម្មពលសុទ្ធមិនធ្វើឲ្យធាត់ ពីប្លល្អមួយទៀតរបស់សុទ្ធដែលគេបានសិក្សាឃើញនៅឃើញនៅពេលថ្មីៗនេះគឺអ្នកបរិភោគសុទ្ធនៅពេលព្រឹកគេមិនសូវឆាប់ក្លៀនទេនៅពេលថ្ងៃការជំអិនសុទ្ធចូលរួមចំណែកយ៉ាងខ្លាំងផ្នែកសុខភាពពងសត្រូវជំអិនឲ្យស្អិនមែនទែនតែអពងលឿនវិញត្រូវឲ្យណឹកទុនប្រសិនបើចង់រក្សាគុណប្រយោជន៍ផ្នែកអដ្ឋារូបធម៌របស់សុទ្ធឲ្យបានពេញលេញមិនចិញ្អិនល្អវាអាចបងកឲ្យមានការវិបាកផ្នែកការរំលាយអាហារសម្រាប់បុគ្គលខ្លះ ស you know so yeah, ុទ្ធមានផ្ទុកកាលរីតិចតិចជាងសាច់តែសម្បូរទៅដោយប្រូតេអ៊ីនគឺជាប្រភពដ៏សារធាតុរ៉ែរ៉ែដែលចាំបាច់សម្រាប់សរីរាងកាយនិងផ្តល់វីតាមីនច្រើនទៀតគឺជាអាហារដ៏ប្រពៃសម្រាប់អ្នកតមតើត្រូវធ្វើដូចម្តេចបើខ្មែងអាឡែស៊ីសុទ្ធអាឡែរជីនឹងប្រូតេអ៊ីនរបស់សុទ្ធតែងតែកើតមានដូចជាករណីអាឡែរជីម្ហូបអាហារដែលមានជាតិប្រូតេអ៊ីនផ្សេងផ្សេងដែរ បាទអាឡែរហ្ស៊ីសុទ្ធហើយមានន័យថាទាំងពងសទាំងពងលឿងមហូបគ្រាមមហូបទឹកនំឬក៏ចំណីផ្សេងៗដែលមានជាតិក្នុងផ្សំដែលពងត្រូវតែប្រុងប្រយ័ត្នគុំបរិភោគពីព្រោះសុទ្ធមានប្រឡាយយ៉ាងច្បាស់ណាស់នៅក្នុងឧស្សាហកម្មចំណីអាហារមានអាឡែរហ្ស៊ីក្នុងសុទ្ធគឺត្រូវចាប់បានជាបឋមគុំបរិភោគអ្វីដែលមានជាតិដែលមានដានមានស្នាមធ្វើអំពីសុទ្ធ ក៏ប៉ុន្តែបន្តមកទៀតអ្នកអាចទៅជួបពិគ្រោះជាមួយនៅក្រុមគ្រូពេទ្យឯកទេសខាងផ្នែក Allergy ដើម្បីបញ្ចូលផ្សំជាតិប្រូតេអ៊ីនសុទ្ធនៅក្នុងខ្លួនយើងបន្តិចម្ដងបន្តិចម្ដងឲ្យសរីរាង្គចេះអនុគ្រោះជាតិប្រូតេអ៊ីនសុទ្ធនេះឡើងវិញ Allergy មានពីរប្រភេទទីមួយគឺ Allergy អស់មួយជីវិត នឹងអាឡែរជីអន្តរការលដូច្នេះប្រសិនបើយើងធ្វើការមិនសាំជាមួយនឹងគ្រូពេទឯកទេសយូយូទៅមុខជានឹងមានលទ្ធផលជាមិនខានធ្វើឲ្យឡេមានអាឡែរជីសោះទៀតចាក់ជាពំខាន់ក៏ថាបានដូច្នេះត្រូវតែសាកល្បងធ្វើតេស្តនេះវាគឺជាការກំរောបំផុតដែលមនុស្សពេញវ័យមានបញ្ហាអាឡែរជីនឹងសួតផ្ទុយទៅវិញគេເຄີຍមានករណីអាឡែរជីនឹងសួតច្រើនចំពោះកុមារប្រមាណជាម្នាក់ក្នុងចំណោម100នាក់ ហើយដូច្នេះហើយបាទជាគ្រូពេទ្យណែនាំអ្នកជាម្ដាយកុំឲ្យឆាប់ដល់ចំណីអាហារដែលមានជាតិសុលដល់ទីរួចពេកក៏ប៉ុន្តែជាសម្ងាត់ល្អអាលែកស៊ីនឹងសុលរបស់កុមារនៅអាយុក្រោម1ឆ្នាំនឹងអាចជាបាត់ទៅវិញដល់ពេលធំចាប់ពីអាយុទី3ទៅ4ឆ្នាំឡើងទៅ